អនុញ្ញាតគ្រប់នៅជាមានសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះជាមានអត្ថបទព្រមានថ្មីមួយទៀតហើយសម្រាប់អ្នកជួយបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាញាក់សាច់ត្រឺត្រឺតបាទតែម្ដងត្រឹមជាងជៀនពេជ្រមួយវងអាចទិញផ្ទះបានដល់ទៅ4លវែងដែលមានតម្លៃរហូតដល់ទៅចុចបើចង់ដឹងថាបាទពេជ្រមួយវងនោះមានតម្លៃប្រមាណនោះសូមទៅតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទនិយាយពីគ្រឿងអលង្ការគឺសម្រាប់តុបតែងខ្លួនដែលវាពិតជាមានសារៈសំខាន់ណាស់សម្រាប់មនុស្សបច្ចុប្បន្នហើយជាពិសេសនោះគឺចំពោះមនុស្សស្រីតែម្ដងដែលមិនអាចខ្វះបាននោះទេជាស្ដែងនារីដ៏ស្រស់ស្អាតរូបនេះហ៊ានចំណាយលុយយ៉ាងច្រើនសន្ធឹកសន្ធាប់ដើម្បីទិញចិញ្ចៀនពេជ្រមួយវងដើម្បីបានលម្អខ្លួនបបយងតាមបាកានី Facebook មួយបបានមានការបញ្ជាក់នៅលើបណ្ដាញសង្គម Facebook ឲ្យដឹងថាវ៉ាវបាទកៅឆាយទាំងប្រឹកតែម្ដងអរគុណបងស្រីបានទិញបាទកំម៉ង់ចិញ្ចៀនពេជ្រតម្លៃបាទបាទបាទសំទោសបាទ130,000បាទ130,000នៅហាងរបស់បងជូនពរយកទៅប្រើឲ្យបានហេងហេងណែបាទបាទក្នុងនោះដែរមជ្ឈដ្ឋានមហាជនទីច្រើនបានមានការញាក់ផ្អើលជាខ្លាំងចំពោះតម្លៃចិញ្ចៀនមួយវងនេះដែលមានតម្លៃបាទកប់ពពករហូតអាចទិញផ្ទះបានទៅដល់3លវែងឯណោះដើម្បីជ្រាបឲ្យកាន់តែច្បាស់ថាតើចិញ្ចៀនមួយវងនេះមានបាភាពស្រស់ស្អាតនិងទាក់ទាញយ៉ាងណានោះសូមវិនិច្ឆ័យទៅតាមដែរបាទដូចតទៅបាទដែលអញ្ចឹងសូមទៅតាមដានរូបភាពបាទជាបន្តអញ្ចឹងក៏សូមបញ្ជាក់ព័ត៌មានយើងទៅត្រឹមនេះសូមអរគុណចំពោះការតាមដានរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអរគុណសូមគោរពលា